ម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីដើម្បីពិភាក្សានិងឆ្លងនៅរបៀបវារៈសំខាន់សំខាន់មួយចំនួនដែលរបៀបវារៈទាំងនោះគឺមានរួមមានដូចជាទី1គឺសេចក្តីព្រៀងក្របខ័ណ្ឌតាមដានត្រួតពិនិត្យនិងវិដំឡៃការអនុវត្តយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ទី2សេចក្តីព្រៀងក្របខ័ណ្ឌយុទ្ធសាស្ត្រកម្ពុជាឆ្នាំ 2024-2030 ដើម្បីអនុវត្តកម្មវិធីសកម្មភាពនៃសន្និសីទអន្តរជាតិស្ដីពីប្រជាជននិងអភិវឌ្ឍទី3សំណើសុំការពិនិត្យសម្រេចលើគម្រោងវិនិយោគកិច្ចព្រមព្រៀងវិនិយោគនិងលិខិតធានារបស់រាជរដ្ឋាភិបាលសម្រាប់ការវិនិយោគគម្រោងវិស័យអាកាសនីចំនួន23គម្រោងសម្រាប់ឆ្នាំ 2024-2029 រួមជាមួយនឹងទី4បញ្ហាផ្សេងៗមួយចំនួនទៀត